បងបាទឥឡូវនេះយើងបន្តនៅប្រតិបត្តិទី2របស់យើងទៀតគឺសំចំណុចពេដែលមានអក្សរ2អដណេ4កូ5និងឈើដែលមានអក្សរដក3 2ហើយដល់ដក2ហើយដល់5នាទីអានេះជាគ្នា5និង2 2នេះចែកមក2កន្លែងថានេះបានន័យថាម៉េចដក1កន្លែងអញ្ចឹងយើងអាចចែកជាគ្នាហើយដើម្បីបង្ការសិស្សអញ្ចឹងអានេះមានន័យថាដក1កន្លែងអញ្ចឹងហ៎អានេះស្មើនឹង2ហើយ2កន្លែងអញ្ចឹងហ៎នៅក្នុង100នេះវាសំនៅក្នុង100ហ្នឹងអញ្ចឹងណាចឹងយើងចាប់ដើមគូ100 100 coordinate ឃើញទេថ្ងៃមកចឹងយើងចាប់ដើមគូចឹងគូផ្នែកវិជ្ជមានមុនពិសេសនេះគេបាទ y យល់ណាចឹងពីរនេះកែនេះសិនការគូគេគូវិជ្ជមានមុនដល់ពេលអវិជ្ជមានគេគូតាមក្រោយហើយគេចុចចុចនេះបានយើងឃើញ100យើងច្បាស់ហ៎នេះចានេះ x ហើយកាយនេះទៀតកាយនេះទៀតបងឯងនេះដាក់ដាក់សូមកប្រយោគទៀតអញ្ចឹងឃើញឯង103កាយនេះហើយគេគូតាមវិជ្ជមានសិននេះចាំត្រូវការវិជ្ជមានចាំគិតតាមហ្នឹងមួយឯងថាមួយឯងនេះគឺអីជេនេះគឺអីបាទគឺខេទៀតបាទបងប្អូនបងប្អូនមិនជាយល់ហើយណ៎ទេអញ្ចឹងយើងមើលអានិសេកេអេបាយអេកេសិនស្រួលណាស់ម៉ាក2នឹង1នេះ2ហើយបន្តមកនេះម៉ាក4 4គឺជាវ៉ាយចេះនេះវ៉ាយ2 3 4នេះអញ្ចឹងយើងសំប្រឡេមកមកនេះសំប្រឡេមកអូនណាចាំចាំទៅពីគួរស្រោចចេះមកហើយគួរស្រោចនេះដែរអស្រោបអាចជុំនេះហើយស្រោបនេះចឹងណាបោះទីជួយអត់អីគាត់ខកខ្លាំងនេះពីលើអញ្ចឹងបានមកនេះអីហ៎បានណានេះតាបាទអញ្ចឹងគេចាប់តាមជាប់ជាប់ឲ្យទៅជាកំត្រូវនេះបាទនេះរួចហើយយើងមើលអានេះបាន5 5គឺជាសិតសិតនៅលើអាចរនេះអានេះ1អានេះ1ទី23 4 7 85អញ្ចឹងនេះកំត្រូវនេះបាននេះយល់ទេរួចវាឡើងទៅលើតើគាត់វាស្រោតែមុននេះយើងគូអាចូលនេះសិនអាចូលសិនដល់បីវារួចទៅវាស្រួលនេះយកជុំកំត្រូវនេះកំត្រូវនេះក្លាយជាជុំប្រឡេថ្មីតែមុនគូជាគូអាចស្រោតសិនស្រោតវាអាចូលសិនយល់ទេហើយបានយកចាប់តាំងរួចវាឡើងលើយល់ទេហើយស្រោតនេះចឹងតែម្ដងនេះទោះជាមិននៅក៏បខំឲ្យនៅដែរនេះនៅឡើយនេះយល់ទេចឹងចំណុចនេះហើយគឺជាចំណុចដៃបែយល់អត់នេះហើយបើប៉ុណ្្នឹងមិនយល់ហើយពីសោកអត់ចេះហើយអូអីយល់បានហើយអត់ចូលទៀតពុទ្ធិហោណាហ្នឹងហើយចឹងបែចប់ហើយចូលដល់ខ្ជុំខ្ជុំហ่ะដក1កន្លែងគឺជា x ចឹងដក1កន្លែងនេះណានេះដក1កន្លែងចឹងនេះអានេះអានេះអានេះគឺវិជ្ជមានណាដល់អាវិជ្ជមាននេះសំខាន់អញ្ចឹងបងត្រូវតែបាញ់ចុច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 គឺជា x
ឡៃនេះចាំអានេះគឺអីឯងព្រីមអូខេអានេះមួយដល់មួយកន្លះទី2អញ្ចឹងកន្លះនេះដល់ម្ដងទៀតនេះនេះនេះកន្លះអញ្ចឹងបានន័យថាកន្លែងនេះគឺគឺអីគេគឺតមួយវាម៉ាមួយវា5បានន័យថា3ទៅ2គឺជា x យល់ទេណាទី x អូដាក់យើងអូទៅវាយអានេះគឺជា x អានេះគឺជា y អានេះគឺជា y ដាក់ដាក់ចឹងមកបើច្រឡំវាយដល់2ដល់2ស្អីទៀតហើយចុចចុចទៀតហើយនេះចឹងយើងគុំចុចចុចយ៉ាងស្អាតវាអត់វិជ្ជមាននេះមកអីមកណាចឹងនេះវាយព្រីមដល់2នេះដល់1នេះដល់បាននេះនៅឡៃនេះចាប់ទុកថាដល់2ចុចនេះដល់2ហើយអាយដាក់មកក្រុមតិចឲ្យវាបាក់លើវិញមិនដាក់ចឹងវិញអត់ស្អីដាក់ក្រុមបានដាក់ថ្ងៃយល់ទេថ្ងៃនេះចឹងបានន័យថាកន្លែងនេះគឺដល់1កន្លែងដល់2កូនជាមួយនឹងអានេះនេះកូនជាមួយអាហ្នឹងទៅជាប្រឡេចឹងនេះគួរឲ្យស្រោមកចុចចុចចឹងណាឲ្យស្រោចឹងមកឲ្យអានេះឲ្យស្រោមកក្រោមហើយអាប៉ុណ្ណឹងឲ្យស្រោមកលើហ្នឹងហើយបន្ទាប់មកអាចុំនេះអាចុំនេះឲ្យស្រោមកនេះចឹងនៅម្ដងនេះតែគេស្រោមទេអូខេចឹងនៅឡែកនេះទៀតតាប្រឡេមួយ3ហ្នឹងហើយយើងចាប់ដល់គុំកាប់ត្រូវនេះកាប់ត្រូវកាប់ត្រូវនេះប្រឹកតែប្រឡេនេះរៀងឆេវតិចតែគួរឲ្យខកតិចតិចតែវារំលោភលើខេអញ្ចឹងអញ្ចឹងមក2កន្លះ5ទៅ2 2កន្លះអញ្ចឹង2កន្លះគឺជាអីគឺជា z ហើយបើជាអញ្ចឹងឡើងទៅអានេះ1អានេះ2 2កន្លះនេះនាំដល់នេះអញ្ចឹងមានន័យថានេះគឺ2អី2កន្លះនេះ2ជា5ចុះនេះកាប់ត្រូវនេះរុញវាឡើងទៅលើហ្នឹងតែមិនរុញនេះគួរនេះស្រោតសិនគួរស្រោតចឹងហ្នឹងគួរស្រោតហើយចាំរុញរុញនេះរុញនេះទៅកាប់ត្រូវនេះរុញទៅវានាំរុំនេះចឹងយើងស្វាស្វានោះនេះនេះនេះរុញទៅដល់នេះយើងត្រូវ 100% ទេប៉ុន្តែគាត់ឆេវខ្លាំងពេកចឹងនៅនេះឯងចឹងចំណុចនេះចំណុចឯងអាមួយខៀវសុកអាមួយក្រហមសុកចឹងអាខៀវសុកលោកយុទ្ធតោះមកមើលអាក្រហមនេះអូខេចឹងការគូគឺបានប៉ុណ្្នឹងហើយមែនទេអូខេចឹងអរគុណចំពោះការតាមដានវីដេអូហើយនឹងបងប្អូនដែលជួយ like ជួយ share បាទតែអរគុណដែលបងប្អូនជួយ like ជួយ share ទេណាអ្នកដែលអត់ជួយ like ជួយ share បាទអត់បានអរគុណទេបាទអូខេអរគុណបាទ